ឯងអត់ទៅអាចអាណាអូយូអត់ទៅតែលេងលេងវិញមែនតាជួបនេះខ្ញុំឃើញបងខ្លែងតែងាយអត់ទេបងអត់ទេបាទបាទខាងមកបាទលោកមីមកខ្ញុំនិយាយចាឡើងជាចូលក្នុងបន្ទៃឡើងអញខលលើអូយរំខានចាប់ហើយបាត់អីហើយអូយហើយខ្ញុំសុំមកអូតាំងតាមរបស់ខ្ញុំមកខ្ញុំមកណាជំរាបសួរនិងសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរគឺមេស្រីខ្ញុំរៀបចំ surprise អូនល្អហួរបាមុនគូកណាត់គាត់មួយថ្ងៃអញ្ចឹងណាដោយសារតែថ្ងៃនេះអូនល្អហួរជាមួយនឹងបងតៃបានមកថតសម្អាងការឲ្យមយូរ៉ាโกហើយមេស្រីខ្ញុំក៏ឆ្លៀតឱកាសពេលនេះរៀបចំនំខេក surprise អូនល្អហួរហ្មងទៅអញ្ចឹងឥឡូវនេះខ្ញុំនាំបងប្អូនទាំងអស់គ្នាទៅមើលទស្សនភាពម្សិលមិញថាមេខ្ញុំបានរៀបចំ surprise អូនល្អហួរមិនខ្លះអញ្ចឹងបងប្អូនទាំងអស់គ្នាចាំមើលទាំងអស់គ្នា1 2 3 let's goអត់ទេបើវាឯងធ្វើអូខេលេងប៉ុណ្ណឹងអង្គុយក្រុមនឹងគេចាប់ចេញមកទៅទេវតាចូលបានហើយចែតែមិនអាយទៅក្នុងនឹងមកបានវ៉ាវអូអូយគ្រាន់តែឃើញលេងចាំតែបាទបន្តពី surprise អូនល្អហួរហើយឥឡូវនេះដល់វគ្គមេញសុងថាបទៀតណាបងប្អូនតើគ្នាគឺចិនដាញ់រហូតតែម្ដងឲ្យទៅជួបអូនល្អ